고향을 떠나와 생활하는 우리 캄보디아 친구들이 회사에서의 생활과 어디에서든지 건강함과 또한 잘 견뎌내고 또한 적응해 나갈 수 있는 힘을 허락해 주세요. 오늘 많은 친구들이 참석을 못했습니다. 어디에서든지 이 자리를 기억하게 하시고 하나님을 향한 마음을 잃지 않게 도와주세요. 말씀을 전하실 목사님에게 함께하여 주시길 원합니다. 하나님 주신 말씀을 잘 이해하고 받아들일 수 있는 지혜도 우리에게 허락해 주세요. 주님 주시는 은혜와 능력으로 살기를 간절히 바라며 사랑하신 예수님의 이름으로 기도합니다. 아멘. 네, 여러분 반갑습니다. 네, 우리가 현장에 오지 못해도 우리 온라인으로 매주 항상 함께 예배하는 우리 친구들 되기를 소망합니다. 혹시 우리 현재 예배 참석하지 못했더라도 나중에 페이스북으로 또 함께 다시 주일에 예배하시기를 소망합니다. 우리 창세기 45장 오늘 말씀 같이 보도록 하겠습니다. Dạ, chẳng ơi, dân ăn khá nó, chẳng bọn ăn mà có nó. Dạ, vô sát, kho thị bấy rồi đó kho thị đập rằm. Quạt prap từ bong ôn phá, nhóm ní chi vô sạch, tại ở bốc nhóm nơi rùa tử tề, ai bong ôn quát slide đàn bán, bị prô kê Sri Lanka kẹng ọc nhiên nơi một quạt. Ấy lâu ní cũng ao nhẹ rồi nghiệp rủi rư tô chất đòi bán luộc nhom một tí lại vì prúa cứ pria tê tá đã trông chất nhom một chỉ mồn đầm bay nâng rẽ sát chỉ vật nhẹ rồi nghiệp tục có trời miền pram năm tiệp đài nâng nhẹ ná đài nâng khmien nhẹ ná chua ro rứ chro cát ở ngoài lời ព្រះទ្រង់បានចាត់ឲ្យខ្ញុំមកមុនអ្នករាល់គ្នាដើម្បីនឹងរក្សាអ្នករាល់គ្នាឲ្យមានសំណល់សល់លើផែនដីហើយនឹងជួយសង្គ្រោះជីវិតនៃអ្នករាល់គ្នាដោយសេចក្តីប្រោសប្រានយ៉ាងធំ ដូច្នេះមិនមែនអ្នករាល់គ្នាដែលឲ្យខ្ញុំមកទីនេះទេគឺជាព្រះវិញទេតាទ្រង់បានតាំងខ្ញុំមកទុកជាឪពុកដល់ផារ៉ោនជាម្ចាស់លើដំណាក់របស់ដំណាក់ទ្រង់ទាំងអស់ហើយជាចៅហ្វាយ ចូលអ្នករាល់គ្នាប្រញាប់ឡើងទៅឪពុកខ្ញុំនិងជម្រាបគាត់ថាយូសាបជាកូនលោកឪពុកផ្ដាំមកដូចនេះថាព្រះទ្រង់បានតាំងខ្ញុំឲ្យធ្វើជាចៅហ្វាយនៅស្រុកអេស៊ីបទាំងមូលដូច្នេះសូមអញ្ជើញចុះមកឲ្យខ្ញុំកុំបង្អង់ឡើយលោកឪពុកនឹងបាននៅក្នុងស្រុកកូសានជាស្រុកចិត្តខ្ញុំនោះគឺទាំងលោកឪពុកនិងកូនចៅរបស់លោកឪពុកទាំងអស់ហើយនឹងវងជាមវងគោព្រមទាំងរបស់លោកឪពុកទាំងប្រមាណផង
នៅស្រុកនោះខ្ញុំនឹងចិញ្ចឹមលោកឪពុកក្រែងលោកឪពុកអន្តរាយទៅគឺទាំងលោកឪពុកនិងពួកគ្រួសារលោកឪពុកហើយនឹងរបស់លោកត្រូវឪពុកទាំងអស់ដែរត្បិតត្រូវមានកំណត់5ឆ្នាំទៀត មើលភ្នែកបងរាល់គ្នានឹងភ្នែកបេញាមីនជាប្អូនខ្ញុំឃើញជាក់ថាគឺជាមាត់របស់ខ្លួនខ្ញុំនេះហើយដែលនិយាយនឹងអ្នករាល់គ្នាត្រូវឲ្យជម្រាបឪពុកខ្ញុំពីគ្រប់ទាំងសេចក្តីរុងរឿងរបស់ខ្ញុំនៅស្រុកអេស៊ីបនេះហើយពីគ្រប់ការទាំងអស់ដែលអ្នករាល់គ្នាបានឃើញផងត្រូវប្រញាប់ទៅនាំយកឪពុកខ្ញុំចុះមកឯនេះកុំខាន នោះគាត់ឲ្យបេនយ៉ាមីនជាប្អូនហើយយំបេនយ៉ាមីនក៏យំនៅកគាត់ដែរ គាត់ថើបដល់អឺគាត់ថើបដល់ពួកបងទាំងអស់ព្រមទាំងយំនឹងគេផងរួចមកបងប្អូនក៏និយាយរស់រាយនឹងគាត់អាមែន 네, 감사합니다. 오늘 설교 제목은 하나님께서 나를 어떻게 해주셨습니다. 그런 뜻입니다. អញ្ចឹងនៅក្នុងព្រះបន្ទូលយើងនៅថ្ងៃនេះគឺមានបំណងថាព្រះអង្គទ្រង់មានផែនការឬមួយក៏ព្រះអង្គទ្រង់ធ្វើសម្រាប់ខ្ញុំ 내가 무엇을 잘해서 어떻게 한 것이 아니라 하나님께서 나를 어떻게 해주셨습니다. 입니다. នេះគឺមានន័យថាមិនមែនមានន័យថាដោយសារតែយើងពូកែយើងឆ្លាតនោះទេប៉ុន្តែព្រះអង្គទ្រង់បានធ្វើកិច្ចការអ្វីមួយសម្រាប់យើងរាល់គ្នា 여러분 한국은 우리 국민들이 선거를 통해서 대통령을 선출합니다. នៅក្នុងប្រទេសកូរ៉េគឺដើម្បីឲ្យមានអ្នកដែលគ្រប់គ្រងឬក៏ជាអាណាព្យាបាលដល់ប្រជារាស្ត្រគឺយើងត្រូវតែមាននាយករដ្ឋមន្ត្រី 네, 대통령은 나라의 중요한 일들을 결정을 하죠. អញ្ចឹងប្រធានាធិបតីនៅក្នុងប្រទេសកូរ៉េហ្នឹងគឺគាត់មានទំនួលខុសត្រូវទៅលើការសម្រេចកិច្ចការងារធំៗផ្សេងៗសម្រាប់ប្រទេសជាតិ 사실 대통령이 뭐 잘해서 된 게 아니라 국민들이 뽑아주니까 대통령이 된 겁니다. អញ្ចឹងយើងមើលឃើញថាប្រធានាធិបតីនៅក្នុងប្រទេសកូរ៉េហ្នឹងមិនមែនមានន័យថាដោយសារតែគាត់ប្រកែគាត់ឆ្លាតតែមុខហើយគាត់នឹងអាចបានធ្វើជាប្រធានាធិបតីទេគឺគាត់អាចជាប់ឆ្នោតគឺដោយសារតែប្រជារាស្ត្រនោះដែរ 그런데 대통령이 나라의 모든 일을 다 할 수 없잖아요. ក៏ប៉ុន្តែមិនមែនមានន័យថាប្រធានាធិបតីនោះគាត់អាចធ្វើគ្រប់កិច្ចការទាំងអស់ដែលមាននៅក្នុងប្រទេសរបស់គាត់នោះទេ 대통령은 이제 대외적인 다른 나라들과의 관계 일들을 처리하고 ហើយគាត់អាចនឹងសម្របសម្រួលទៅជាមួយទៅនឹងទំនាក់ទំនងនៅក្នុងប្រទេសដទៃដែរ 또 나라의 일들, 구체적인 일들을 처리하기 위해서 대통령은 총리를 또 임명합니다. ហើយគាត់ក៏បានមានម្នាក់ដែលជារដ្ឋមន្ត្រីនៅពីក្រោមប្រធានាធិបតីនោះដើម្បីធ្វើដល់កិច្ចការងារប្រជារដ្ឋមន្ត្រីបន្ថែមទៀត 그러면 총리는 대통령을 도와서 나라의 일들을 결정하고 이제 일을 진행합니다. អញ្ចឹងរដ្ឋមន្ត្រីគឺគាត់ធ្វើកិច្ចការងារពីក្រោមនាយករដ្ឋមន្ត្រីដែលគាត់ធ្វើកិច្ចការងារសម្រាប់ប្រទេសជាតិ 근데 캄보디아에는 대통령이 아니라 왕이 있고 또 총리가 있죠. អញ្ចឹងនៅក្នុងប្រទេសកម្ពុជាយើងអត់មានប្រធានាធិបតីទេប៉ុន្តែយើងមានតែនាយករដ្ឋមន្ត្រីជាមួយទៅនឹងស្ដេច 근데 캄보디아는 왕이 나라의 일들을 이렇게 관여하지 않고 총리가 모든 일들을 다 결정하고 진행합니다. ក៏ប៉ុន្តែយើងឃើញជាក់ស្ដែងថានៅក្នុងប្រទេសកម្ពុជារបស់យើងគឺមិនមែនស្ដេចគាត់ជាអ្នកដាក់ផែនការទម្លាក់មកឲ្យនាយករដ្ឋមន្ត្រីទេប៉ុន្តែនាយករដ្ឋមន្ត្រីគាត់ជាអ្នកគ្រប់គ្រងលើកិច្ចការទាំងអស់នៅក្នុងប្រទេស 근데 구약 시대에는 애굽에는 바로가 왕이었고 나라의 중요한 일들을 다 결정을 했습니다. អញ្ចឹងយើងឃើញថាកាលពីជំនាន់មុនហ្នឹងស្ដេចផារ៉ូដែលជាស្ដេចហ្នឹងគឺគាត់សម្រេចមហាតីក៏ដូចជាគាត់រៀបចំកិច្ចការនៅក្នុងប្រទេសរបស់គាត់ដោយខ្លួនឯង 그런데 지금 애굽의 바로와 또 총리 요셉의 모습을 보면 지금 이렇게 캄보디아의 왕과 총리와 모습과 비슷합니다. ក៏ប៉ុន្តែប្រសិនបើយើងកលេចមើលទៅក្នុងប្រទេសអេស៊ីបកាលពីជំនាន់ការគ្រប់គ្រងរបស់ការគ្រប់គ្រងរបស់យូសាបយើងឃើញថាដូចនៅក្នុងប្រទេសកម្ពុជាយើងរាល់ថ្ងៃនេះដែរដែលមានស្ដេចនៅគ្រប់គ្រងដែលជាស្ដេចផារ៉ូបន្ទាប់មកនាយករដ្ឋមន្ត្រីនោះគឺជាយូសាប 예, 바로가 애굽의 왕이었지만 나라 일들에 대해서 관여하지 않고 총리 요셉이 모든 일들을 다 결정을 했습니다. អញ្ចឹងយើងឃើញថាស្ដេចផារ៉ូហ្នឹងក៏បានសម្រេចថាទៅកងការធ្វើអ្វីមួយទេប៉ុន្តែក៏បានទម្លាក់នៅកិច្ចការងារនោះឲ្យទៅនាយករដ្ឋមន្ត្រីរបស់គាត់ដែលជាយូសាប 네, 창세기 41장 សូមអញ្ជើញ 40절 អានព្រះគម្ពីរជាមួយនឹងគ្នាគ្រាមុនដែលកើតមានឆ្នាំអំណត់នោះយូសាបមានកូនប្រុស2នាក់ដែលនាងណាត់ជាកូនបូទីជាសង្ឃនៅក្រុងអូបានបង្កើត
네, 그런데 애굽의 왕이었던 바로는 왜 총리 요셉에게 나라의 모든 일을 다 맡긴 것일까요? ក៏ប៉ុន្តែយើងក៏លើកមើលទៅថាមូលហេតុអ្វីបានជានាយករដ្ឋបានជាស្ដេចផារ៉ូហ្នឹងគឺគាត់ផ្ដល់តំណែងឋានៈតួនាទីហ្នឹងទៅឲ្យទៅដល់យូសែប 또 요셉은 애굽 사람도 아니라 히브리 사람인데 외국 사람인데 어떻게 또 총리가 되었던 것일까요? ហើយយើងឃើញថាយូសែបគាត់មិនមែនជាស្ដេចគាត់មិនមែនជាអ្នកស្រុកអេស៊ីបទេប៉ុន្តែគាត់ជាអ្នកហេព្រើរហេតុអីបានជាគាត់អ្នកស្រុកក្រៅសោះអាចឲ្យគាត់មកគ្រប់គ្រងនៅក្នុងស្រុកអេស៊ីបទាំងមូលបាន 예, 우리가 그동안 배워서 알긴 하지만 오늘 처음 듣는 사람도 있을 것이고 또 오늘 본문 말씀을 잘 이해하려면 그 전의 내용들을 우리가 알아야 되기 때문에 간단하게 설명드리겠습니다. អញ្ចឹងបើយើងជាអ្នកដែលគាត់ធ្លាប់អានព្រះគម្ពីរឬក៏យើងបានរៀនពីមុនយើងអាចនឹងដឹងខ្លះៗហើយប៉ុន្តែថ្ងៃនេះអាចនឹងមានអ្នកថ្មីដែលគាត់អត់ស្គាល់ឮអញ្ចឹងយើងនឹងសម្រាប់ជូនគាត់ទាំងអស់គ្នា 야곱은 두 명의 아내와 두 명의 첩이 있었고 다 해서 12명의 아들이 있었습니다. ចឹងយើងឃើញថាយ៉ាកបគាត់មានប្រពន្ធ2ហើយគាត់មានកូន12នាក់ 그중에 야곱은 가장 사랑하는 아내 라헬로부터 아들을 낳았는데 그 요셉을 가장 사랑했습니다. ចឹងយើងឃើញថាយ៉ាកបគាត់ស្រឡាញ់ប្រពន្ធរបស់គាត់ជាទីស្រឡាញ់នោះគឺណាអែលបានបង្កើតបានជាកូនដែលឈ្មោះយូសាបនេះឯង 그래서 야곱은 요셉에게 예쁜 채색 옷을 입히고 또 형들에게 양치는 일을 시켰는데 요셉은 아무 힘든 일도 시키지 않았습니다. ដូច្នេះហើយបានជាយ៉ាកបនោះគាត់បានស្រឡាញ់ដល់កូនពៅយូសាបរបស់គាត់បានផ្ដល់សម្លៀកបំពាក់ស្អាតក៏ដូចជាមិនបានប្រើកិច្ចការងារធ្ងន់ទៅដល់កូនសំណប់ចិត្តយូសាបរបស់គាត់នោះទេ 이 요셉은 15살쯤 그때 되었을 때 이상한 두 가지 꿈을 꾸었습니다. ហើយនៅពេលដែលយូសាបមានវ័យ15ឆ្នាំយូសាបចាប់ផ្ដើមមានក្តីសុបិនមានការយល់សប្តិឃើញ 첫 번째 꿈은 형들의 볏집단이 일어나더니 자기의 볏집단에 절하는 꿈을 꾸었고 ហើយយល់សប្តិទី1នោះគាត់ឃើញថាឃើញផ្កាយរបស់បងនោះឃើញស្រាប់ទៅមកគោរពដល់ផ្កាយរបស់គាត់ 그리고 하늘의 해와 달과 별들이 자기에게 절하는 꿈을 또 꾸었습니다. ហើយមួយទៀតឃើញថាមានលោកខែមានព្រះច័ន្ទក៏មានផ្កាយផ្សេងៗហ្នឹងក៏ឃើញមកក្រាបសំពះដល់គាត់ដែរ 그렇잖아도 형들은 이 요셉을 미워했는데 이 꿈 이야기를 듣고 요셉을 더 미워하게 되었습니다. អញ្ចឹងនៅពេលដែលគាត់បានចែកចាយសេចក្តីសុបិនកាយសពឃើញរបស់គាត់នេះទៅកាន់បងរបស់គាត់ក៏ត្រូវបានគេស្អប់ 요셉이 17살쯤 되었을 때 아버지의 심부름을 받고 형들이 양치는 곳을 이제 찾아가게 되었습니다. នៅពេលដែលគាត់មានអាយុខ្ទង់17ឆ្នាំគាត់ក៏បានសូមឪពុករបស់គាត់ដើម្បីតែចេញទៅរកបងរបស់គាត់ដែលកំពុងតែស្គាល់ជាម 요셉의 형들은 기회는 이때다. 우리 꿈쟁이 요셉을 죽이자 해서 구덩이에 요셉을 빠쳤었죠. អញ្ចឹងនៅពេលដែលនោះគឺបងរបស់គាត់គឺមានឱកាសនៅក្នុងការធ្វើបាបដល់យូសែបដែលគាត់មើលឃើញយូសែបដើរមកគាត់ថាអូអាមេយូសបនោះគឺអាពូយូសបនោះមកហើយអញ្ចឹងគឺគេមានឱកាសនៅក្នុងការធ្វើបាបដល់គាត់ 그러나 차마 친동생을 죽일 수 없어서 지나가는 상인들에게 돈을 받고 요셉을 팔아버렸습니다. ហើយដោយសារតែគាត់មិនអាចសម្លាប់ដល់យូសែបបានគាត់ក៏សម្រេចចិត្តនៅក្នុងលក់យូសែបឲ្យទៅអ្នកដែលគាត់ឆ្លងកាត់ទីនោះ 요셉은 애굽으로 끌려와서 바로의 친위 대장 보디발의 종으로 이제 팔려갔습니다. ហើយយូសែបនៅពេលដែលគេបានយករបស់គាត់គាត់មកដល់ទឹកដីអេស៊ីបហើយគេក៏បានលក់គាត់ទៅដល់ចៅហ្វាយមួយដែលឈ្មោះថាប៉ូនីបាល់ 이때 요셉의 나이가 17살이었는데 애굽에서 언어도 배우고 또 문화도 배우고 그렇게 일을 배웠습니다. អញ្ចឹងពេលហ្នឹងយូសែបចាប់ផ្ដើមមានអាយុទៅតែមានអាយុ17ឆ្នាំគាត់ក៏ចាប់ផ្ដើមរៀនអំពីវប្បធម៌ក៏ដូចជាភាសានៅប្រទេសអេស៊ីប 근데 하나님께서 요셉과 함께 하셨기 때문에 요셉이 하는 일들이 모두 다 잘 되는 ក៏ 것이었습니다. ប៉ុន្តែដោយសារតែព្រះជាម្ចាស់ទ្រង់បានគង់នៅជាមួយនឹងយូសែបអញ្ចឹងគ្រប់កិច្ចការដែលចេញពីដៃរបស់យូសែបគឺនឹងចម្រើនទាំងអស់ 보디발도 그것을 잘 알고 있었기 때문에 요셉을 나중에 한 30살쯤 한 10년쯤 지났을 때 요셉을 자기 집에 가정 총무로 세웠습니다. ហើយនៅពេលដែលសម្បីតែជាចៅហ្វាយរបស់យូសែបដែលឈ្មោះប៉ូនីបាហ្នឹងគឺគាត់ដឹងអំពីយូសែបថាព្រះជាម្ចាស់ទ្រង់គង់នៅជាមួយនឹងយូសែបដូច្នេះហើយបានជាគាត់លើកយូសែបឲ្យធ្វើជាអ្នកគ្រប់គ្រងនៅក្នុងប្រទេសរបស់គាត់ 27살 됐을 때인데 이때 또 보디발의 아내가 요셉이 너무 잘생기고 멋지니까 요셉을 유혹했었죠. អញ្ចឹងពេលនេះផងដែរយូសែបគាត់មានអាយុប្រហែលជា27ឆ្នាំប្រពន្ធរបស់ប៉ូនីបាល់ដែលជាចៅហ្វាយរបស់គាត់ហ្នឹងក៏បានចាប់ផ្ដើមមានចិត្តនៅក្នុងការចង់លបងលួងដល់
요셉. 요셉은 보디발의 안에 계속된 유혹을 뿌리쳤고 결국 나중에 누명을 쓰고 감옥에 가게 되었습니다. ហើយនៅពេលដែលប្រពន្ធរបស់ប៉ូនីបាដែលជាចៅហ្វាយរបស់គាត់បានព្យាយាមនៅក្នុងការលបួងក៏ប៉ុន្តែអត់បានសម្រេចថ្ងៃចុងក្រោយគឺយូសេបបានជាប់ទោសការចោទប្រកាន់ចូលគុក 요셉이 비록 감옥에 갔지만 하나님께서 요셉과 함께 계셨기 때문에 요셉은 또 감옥에서도 간수장에게 또 인정을 받았습니다. អញ្ចឹងមកទោះជាយូសេបចូលទៅក្នុងត្រូវបានគេចោទប្រកាន់ជាប់គុកក៏ដោយក៏ប៉ុន្តែយូសេបនៅព្រះអង្គទ្រង់តែងតែគង់នៅជាមួយនឹងគាត់ធ្វើឲ្យគាត់បានចម្រើនហើយក៏ធ្វើជាអ្នកដែលបម្រើកិច្ចការងារដូចជាអ្នកនៅគ្រប់គ្រងនៅក្នុងគុកនឹងតែម្ដង 요셉은 감옥에서 간수장 대신 감옥의 모든 일들을 다 맡아서 처리하게 되었습니다. ហើយគាត់ក៏បានទទួលនៅកិច្ចការក៏ដូចជាតំណែងដែលជាអ្នកយាមគុកនៅក្នុងនោះ 그런데 이 감옥에 바로의 술 관원장과 또 떡 관원장이 이 요셉이 있는 감옥에 갇히게 되었습니다. ហើយគាត់ក៏ចាត់ផ្ដើមមានអ្នកដែលចេញពីវាំងស្ដេចអ្នកដែលចាក់ស្រាឲ្យស្ដេចក៏ដូចជាអ្នកដែលធ្វើនំប៉័ងជូនស្ដេចហ្នឹងក៏បានជាប់គុកដូចជាយូសេបដែរ 어느 날 이 두 사람이 각각 너무나 이상한 꿈을 꾸어서 고민이 되었습니다. ហើយទៅថ្ងៃមួយបរិបទទាំងពីរក៏ចាប់ផ្ដើមមានសេចក្តីសុបិនចម្លែកហើយដើម្បីនឹងចែកចាយប្រាប់ទៅយូសេប 요셉은 그들의 꿈 이야기를 듣고 각각 그 꿈 이야기를 해석해 주었습니다. ហើយនៅពេលដែលយូសេបបានស្ដាប់ឮអំពីសេចក្តីសុបិនរបស់ពួកគាត់នោះយូសេបបានសម្រាយសុបិនជូនដល់គាត់ 근데 요셉이 해몽해 준 대로 이 술 관원장은 다시 복직이 되었고 이 떡 관원장은 사형에 처해지게 되었습니다. ហើយគាត់បានបកស្រាយជូនទៅដល់សេចក្តីសុបិនដល់បុរសទាំងពីរដែលបុរសម្នាក់ដែលត្រូវបានរស់ឡើងវិញហើយបុរសម្នាក់ក៏ត្រូវបានការសម្លាប់ 요셉이 이 술 관원장에게 꿈을 해몽해 주면서 나중에 복직되거든 저 억울하니까 저 좀 구해 주세요. 그렇게 부탁했지만 그 까먹어 버렸습니다. ហើយ 잊어버렸습니다. យូសេបគាត់ក៏បានផ្ដាំទៅបុរសដែលចាក់ស្រាឲ្យស្ដេចគាត់ដែលជាអ្នកដែលបានរួចផុតអំពីទុក្ខទោសហើយក៏បានប្រាប់ថាថ្ងៃក្រោយជួយដល់គាត់ផងជួយនិយាយការល្អសម្រាប់គាត់ផងប៉ុន្តែគេក៏បានភ្លេចការនោះ 요셉이 감옥에 갇힌 지 3년쯤 되었을 때 애굽의 바로 왕이 이상한 꿈을 또 두 번씩이나 អញ្ចឹងនៅ 꾸었습니다. ពេលដែលគាត់បានជាប់គុកប្រហែលជា3ឆ្នាំហើយអញ្ចឹងស្ដេចផារ៉ូដែលជាស្ដេចនៅក្នុងប្រទេសអេស៊ីបនឹងបានសុបិនចម្លែករហូតដល់2ដង 첫 번째 꿈은 7마리의 살찐 암소가 있었는데 나중에 빼빼 마른 소들이 올라와서 이 살찐 암소를 잡아먹는 꿈이었습니다. ហើយទី1គាត់រកសពឃើញថាមានគោ7ក្បាលដែលជាគោធាត់ហើយគោ7ក្បាលហ្នឹងដែលជាគោស្គមប៉ុន្តែឃើញថាគោស្គមបានមកលេបគោធាត់អស់ 두 번째 꿈은 아주 튼실하고 잘 익은 7가지의 이삭이 있었는데 나중에 말라버린 이삭이 나타나더니 또 잡아먹는 꿈이었습니다. ហើយយើងឃើញសុបិនរបស់ស្ដេចផារ៉ូមួយទៀតនោះផងដែរឃើញថាមានគួរស្រូវ7គួរហើយនឹងគួរស្រូវធាត់7គួរហើយនឹងគួរស្រូវស្គម7គួរហើយយើងឃើញថាគួរស្រូវដែលស្គមនោះក៏បានលេបដល់គួរស្រូវធាត់ទាំង7គួរ 바로는 애굽에 있는 모든 마술사와 똑똑한 사람들, 현인들을 불렀지만 그 누구도 이 꿈의 내용이 무엇인지 해석해주지 못했습니다. ហើយនៅពេលដែលគាត់បានហៅហោរាល្បីក៏ដូចជាអ្នកផ្សេងដើម្បីនឹងមកទស្សទាយនៅក្នុងការកាប់សុបិនរបស់គាត់ក៏ប៉ុន្តែមិនអាចមាននរណាម្នាក់មានសមត្ថភាពនៅក្នុងការកាប់សុបិននោះទេ 이때 바로의 술 관원장이 요셉을 생각해냈고 요셉을 소개시켜줬습니다. 요셉이 그 꿈을 해석해줄 수 있을 겁니다. អញ្ចឹងនេះក៏ពេលនោះក៏បានអ្នកដែលចាក់ស្រាថ្វាយស្ដាប់នេះក៏បាននឹកឃើញទៅដល់យ៉ាកបដល់យូសេបដែលនៅក្នុងគុកនោះក៏បានប្រាប់ថាមានតែយូសេបទេដែលជាអ្នកដែលអាចបកស្រាយក៏ដូចជាសម្រាយនៅសុបិននេះបាន 네, 바로 앞에 불려온 요셉은 왕의 꿈의 이야기를 듣고 바로 그 꿈의 내용을 해석해 주었습니다. ហើយនៅពេលដែលគាត់បានហៅដល់យូសេបឲ្យឡើងមកហើយយូសេបគាត់ក៏បានសម្រាយនៅសេចក្តីសុបិននោះជូនស្ដាប់ 7년 동안 큰 풍년, 농사가 잘 될 것인데 곧 이어서 아주 7년 동안 매우 극심한 기근이 있을 것입니다. ហើយរយៈពេល7ឆ្នាំដំបូងនោះគឺជាឆ្នាំដែលបរិបូរណ៍ដោយផលប៉ុន្តែរយៈពេល7ឆ្នាំចុងក្រោយនោះគឺជាឆ្នាំដែលពេញទៅដោយគ្រោះទុរភិក្ស 그러니 지혜로운 사람을 세워서 풍년이 있는 기간 동안에 흉년을 잘 준비해야 됩니다. អញ្ចឹង 그렇게 គាត់ក៏បាន 얘기했습니다. និយាយទៅកាន់ស្ដេចថាដូច្នេះហើយសូមឲ្យជ្រើសរើសដល់អ្នកដែលឆ្លាតហើយមានប្រាជ្ញាដើម្បីនឹងត្រៀមនៅក្នុងរយៈពេល7ឆ្នាំដែលបរិបូរណ៍និង7ឆ្នាំដែល
មានគ្រូធុរកិច្ចនេះដើម្បីឲ្យឆ្លងផុត 애굽의 왕 바로는 요셉보다 더 똑똑한 사람이 없을 거라고 생각하고 요셉을 총리로 세워서 이 일을 맡겼습니다. អញ្ចឹងពេលនោះផងដែរស្ដេចផារ៉ូមើលមិនឃើញអ្នកណាគេដែលមានប្រាជ្ញាក៏ដូចជាមានប្រាជ្ញាដូចជាយូសាបនោះទេហើយគាត់ក៏បានលើកយូសាបឲ្យធ្វើជានាយករដ្ឋមន្ត្រីប្រចាំប្រទេសអេស៊ីបតែម្ដងទៅ 창세기 41장 ចូលយើង 41절 អានព្រះគម្ពីរយូសាបឲ្យកូនច្បងឈ្មោះថាម៉ាណាសេដែលគិតថាព្រះទ្រង់បានធ្វើឲ្យអញភ្លេចសេចក្តីទុក្ខលំបាករបស់អញទាំងប៉ុន្មានព្រមទាំងពួកគ្រួឪពុកអញផង 그런데 이 애굽에만 흉년이 있었던 것이 아니라 야곱과 그 아들들이 살던 가나안 땅에도 매우 극심한 흉년이 들었습니다. ក៏ប៉ុន្តែយើងឃើញថាគ្រោះទុរភិក្សនោះមិនមែនមានតែនៅក្នុងអេស៊ីបនោះទេក៏ប៉ុន្តែគឺមានរហូតដល់ទឹកដីដែលឪពុករបស់គាត់ក៏ដូចជាបងប្អូនរបស់គាត់បានរស់នៅដែរ 1년, 2년이 지났을 때 야곱은 먹을 것이 떨어지니까 아들들을 애굽으로 보내서 먹을 것을 사오도록 시켰습니다. អញ្ចឹងនៅពេលដែលជួបគ្រោះទុរភិក្សបានចាប់ពីមួយឆ្នាំឡើងហើយយ៉ាកបគាត់ក៏បានបញ្ជូនកូនប្រុសរបស់គាត់ដើម្បីចេញមកអេស៊ីបដើម្បីនឹងរកនៅស្បៀងអាហារ 요셉의 형들은 애굽에 와서 총리 앞에 무릎을 꿇고 이제 양식을 사달라고 이제 요청을 했죠. តែពេលនោះផងដែរយើងឃើញថាបងរបស់យូសាបបានមកចំពោះមុខយូសាបដើម្បីនឹងក្រាបថ្វាយបង្គំហើយនឹងសូមដើម្បីទិញស្បៀងអាហារ 근데 애굽의 총리가 요셉일 거라고는 전혀 생각하지 못했습니다. ប៉ុន្តែបងរបស់គាត់នឹងអត់ដឹងថាស្ដេចនាយករដ្ឋមន្ត្រីដែលឈរនៅពីមុខគាត់នឹងគឺជាប្អូនប្រុសរបស់គាត់នោះទេ 요셉은 형들이 어떻게 변했는지 그 마음을 알려고 형들을 정탐꾼으로 몰아세워서 테스트를 했습니다. ហើយយើងឃើញថាដោយសារតើយ៉ាកបចង់យូសាបចង់ដឹងថាតើទឹកចិត្តរបស់គាត់នឹងនៅតែដដែលឬយ៉ាងណាគាត់ក៏បានធ្វើតេស្តដល់បងរបស់គាត់ 또 동생 베냐민을 데리고 와야만 다시 양식을 살 수 있을 거라고 그렇게 이야기했습니다. ហើយគាត់ក៏បាននិយាយទៅកាន់បងប្រុសរបស់គាត់ថាតើតែបងប្រុសទាំងអស់គ្នាយកប្អូនប្រុសដែលជាប់បេនយ៉ាមីនមកទើបអាចនឹងជួបគាត់បានអាចនឹងរស់រានមានជីវិតបាន 나중에 이제 형들이 어렵게 베냐민을 데리고 와서 다시 양식을 사러 왔을 때 요셉은 이제 가족들을 형제들을 집으로 초대해서 또 점심 식사도 했습니다. គឺយើងឃើញថានៅពេលដែលគាត់បានយកកូនប្រុសទៅឈ្មោះបេនយ៉ាមីនមកហើយយ៉ាកបក៏បានរៀបចំជាអាហារបាយថ្ងៃត្រង់ហើយនឹងអញ្ជើញដល់ពួកគាត់ដើម្បីឲ្យមកចូលរួមបរិភោគ 물론 그때까지 요셉이 자기가 요셉이라고 자기 신분을 말하지 않았죠. អញ្ចឹងយើងឃើញថានឹងយូសាបគាត់មិនទាន់បាននិយាយមិនតាន់បានបង្ហាញអត្តសញ្ញាណរបស់គាត់ទេថាគាត់ជានរណាទេ 또 요셉은 형들이 막내 동생 베냐민을 정말 사랑하고 아끼는지 또 아버지를 걱정하고 염려하는지 알아보려고 다시 또 테스트를 ហើយមួយ 했습니다. ទៀតគាត់បានធ្វើតេស្តទៅដល់បងរបស់គាត់ថាតើបងរបស់គាត់នៅមានចិត្តស្រឡាញ់ដល់បេនយ៉ាមីនដែរឬទេឬហើយមានការព្រួយបារម្ភដល់ឪពុកដែរឬទេ 요셉은 자기 집 관리인에게 그 형제들이 가져온 자료에 다 돈을 다시 집어넣고 또 베냐민의 자료에는 은전을 숨기라고 그렇게 지시했습니다. ហើយដើម្បីអង្គការធ្វើតេស្តមួយនេះផងដែរយូសាបបានបញ្ជាឲ្យអ្នកខាងក្រោមបង្គាប់នោះគាត់ដាក់មាសនៅគ្រប់ថង់ស្បៀងដែលមានស្បៀងហើយបន្ទាប់មកបានដាក់កែវប្រាក់នៅក្នុងស្បៀងរបស់បេនយ៉ាមីន 나중에 요셉의 청지기가 이제 그 요셉의 형들을 쫓아갔는데 그들은 이 사실을 모르고 만약에 그 자료에서 은전이 나오면 도둑질에 갔으면 그것을 훔친 자는 죽여도 괜찮습니다. 그렇게 자신 있게 이야기를 했습니다. ដោយសារតែបងយូសាបគឺគាត់មិនពិតជាមិនបានលួចនៅទ្រព្យសម្បត្តិនេះមែនគាត់មិនបានលួចនៅកែវប្រាក់នេះទេអញ្ចឹងដូច្នេះគាត់បាននិយាយទៅអាម៉ាតក្រោមបង្គាប់របស់យូសាបថាបើសិនបើរកឃើញអ្នកណាម្នាក់ដែលលួចកែវរបស់ព្រះអង្គម្ចាស់នោះសូមសម្លាប់គេទៅ 그런데 베냐민의 자료에서 은전이 발견되었고 형제들은 다시 애굽으로 돌아가게 ក៏ 되었습니다. ប៉ុន្តែយើងឃើញថាពួកគេបានរកឃើញកែវប្រាក់មួយនេះនៅក្នុងស្បោងយាមក៏ដូចជានៅក្នុងស្បោងអាហាររបស់បេនយ៉ាមីនហើយធ្វើឲ្យពួកគេបានត្រឡប់ទៅកាន់ប្រទេសអេស៊ីបវិញ 요셉은 그들에게 은전이 나온 사람만 내가 종으로 삼고 나머지는 양식을 가지고 가도 좋다 그렇게 말하면서 또 다시 테스트를 했습니다. ហើយយើងឃើញថាបើទោះជាអាម៉ាដែលជាអ្នកក្រមបង្គាប់របស់យូសាបបាននិយាយថាអត់អីទេបើសិនបើអ្នកដែលគាត់មិនពាក់ព័ន្ធជាមួយនឹងការលួចទ្រព្យមួយនេះគឺគាត់អាចទៅផ្ទះបានហើយទុកអ្នកដែលនៅជាប់ពាក់ព័ន្ធមួយតែប៉ុណ្ណោះទៅ 그때 유다가 대표로 나서서 제가 대신 종이 되겠습니다. 베냐민이 돌아가지 않으면 우리 아버지가 너무 슬퍼서 괴로워서 죽을지도 모릅니다. ក៏ប៉ុន្តែពេលនោះផងដែរយើងឃើញថាយូដាបានចេញមុខមកហើយដើម្បីនឹងធ្វើការ
អាងថាគាត់សុំឲ្យគាត់ជាអ្នកទទួលទោសក៏ដូចជាទទួលកំហុសនេះជំនួសឲ្យបេនយ៉ាមីនហើយពីព្រោះដោយសារតែឪពុករបស់គាត់មិនអាចរស់បានដោយគ្មានបេនយ៉ាមីននោះទេ 예, 요셉은 형들이 어떻게 하는지 보려고 계속해서 테스트를 했는데 형들은 다 그 테스트를 시험을 다 អញ្ 통과했습니다. ចឹងយើងឃើញថាយូសាបតែងតែធ្វើតេស្តទៅដល់បងរបស់គាត់តាំងពីចូលមកដំបូងដំណាក់កាលទី1ទី2ទី3ក៏ប៉ុន្តែការធ្វើតេស្តតែងតែជាប់ជារៀងរហូត 예, 요셉의 형들은 22년 전에 지었던 죄들을 뉘우치고 깨달았습니다. នេះយើងឃើញថាបងរបស់យូសាបបាននឹកឃើញក៏ដូចជាក្រៅនឹកទៅដល់កំហុសក៏ដូចជាអំពើបាបដែលគាត់បានធ្វើកាលពី22ឆ្នាំមុន 또 곡식자루에 들어있던 돈도 그냥 모른 채 하지 않고 다시 가지고 와서 정직하게 돌려주었습니다. ហើយយើងឃើញថាគាត់មិនបានកប់កេរនៅលុយដែលជាប់នៅក្នុងស្បោងអាហាររបស់គាត់ទេតែគាត់បានយកមកឲ្យថ្វាយទៅកាន់រដ្ឋមន្ត្រីវិញ 또 형들은 아버지가 사랑하는 베냐민을 시기하거나 질투하지도 않았습니다. ហើយគាត់ក៏មិនបានចំណែនទៅដល់បេនយ៉ាមីននោះដែរ 또 베냐민이 도둑으로 몰려서 종으로 가게 되었을 때도 모른 채 하고 그냥 집으로 가지 않았습니다. ហើយនៅពេលដែលបេនយ៉ាមីនត្រូវបានការចោទប្រកាន់នោះក៏ពួកគាត់អត់បានបោះបង់បេនយ៉ាមីនចោលដើម្បីនឹងទៅរួចខ្លួននោះដែរប៉ុន្តែគាត់បែរជានៅជាមួយប្អូន 또 아버지를 생각해서 아버지가 이 동생을 잃어버리지 않도록 자신들이 대신 종이 되겠다고 그렇게 나섰습니다. នេះគឺជាការបង្ហាញថាគាត់បារម្ភអំពីឪពុករបស់គាត់ហើយគាត់សុខចិត្តធ្វើជាបាល់បម្រើជំនួសប្អូនប្រុសពៅដែលជាទីស្រឡាញ់របស់ឪពុករបស់គាត់ 자, 그러자 오늘 성경 말씀에 읽은 것처럼 드디어 요셉이 내가 요셉입니다. 그렇게 형제들에게 자신의 신분을 밝혔습니다. ដូច្នេះហើយបន្ទាប់ពីការធ្វើតេស្តជាប់ទាំងអស់ហើយយូសែបបានបង្ហាញថាគាត់ពិតជាយូសែបដែលជាបងប្អូនរបស់បងទាំងអស់គ្នាមែន 45장 4절 សូម 말씀. យើងបានអានជាមួយនឹងគ្នាតែយូសែបនិយាយទៅប្អូនថាសូមមកចិត្តខ្ញុំគេក៏ចូលទៅចិត្តរួចគាត់ប្រាប់ថាខ្ញុំនេះជាយូសែបជាប្អូនអ្នករាល់គ្នាដែលអ្នករាល់គ្នាបានលក់មកស្រុកអេស៊ីបនេះ 요셉은 이전과 달라진 형들의 모습을 보면서 울음이 막 북벅쳐 올라오면서 막 오오오 울었습니다. នៅពេលនោះផងដែរយូសែបចាប់ផ្ដើមមានអារម្មណ៍ក្តុកក្តួលហើយគាត់ក៏បាននិយមនៅចំពោះមុខរបស់បងរបស់គាត់ 요셉이 얼마나 크게 울었는지 그 울음소리가 그 궁중에 있는 바로에게까지 들릴 정도였습니다. អញ្ចឹងយូសែបយំខ្លាំងមែនតើយំរហូតទៅដល់សំឡេងយំនោះផងដែរឮទៅដល់ស្ដេចផារ៉ូន 근데 여러분 사실 요셉이 형들을 만나기 이전에 이미 형들을 용서하는 마음이 있었습니다. ក៏ប៉ុន្តែយើងដឹងថាយូសែបគាត់មានទឹកចិត្តនៅក្នុងការលើកលែងទោសកំហុសអត់ទោសដល់បងរបស់គាត់នឹងមុនពេលដែលបងរបស់គាត់មកនោះទៀត 요셉이 총리가 된 다음에 결혼을 하고 아이를 낳았는데 그 첫째 아들 이름을 므낫세라고 지었습니다. អញ្ចឹងយើងឃើញថាយូសែបបានដាក់ឈ្មោះកូនរបស់គាត់នៅពេលដែលគាត់កើតមានកូនទី1ទី2កូនទី1បានគាត់បានដាក់ឈ្មោះថាមូណេសសូមយើងបានអានព្រះគម្ពីរជាមួយគ្នាយូសែបឲ្យកូនច្បងឈ្មោះថាម៉ាណាសេដោយគិតថាព្រះទ្រង់បានធ្វើឲ្យអញភ្លេចសេចក្តីទុក្ខលំបាករបស់អញទាំងប៉ុន្មានព្រមទាំងពួកគ្រួឪពុកអញផង 요셉은 그 아들 이름 므낫세라고 지은 것은 내가 아버지의 집에서의 일, 그 고난을 다 잊어버렸다, 다 용서했다는 뜻입니다. នេះគាត់ដាក់ឈ្មោះកូនប្រុសរបស់គាត់ថាម៉ាណាសេគឺមានន័យថាព្រះជាម្ចាស់ទ្រង់ឲ្យគាត់បានបំភ្លេចនៅទុក្ខលំបាករបស់គាត់ទាំងប៉ុន្មានដែលជាទុក្ខលំបាកជាមួយនឹងគ្រួឪពុករបស់គាត់ 그런데 여러분, 요셉이 자기가 의지를 가지고 용서한 것이 아니라 하나님께서 나로 하여금 잊어버리게 했다라고 고백하고 있습니다. នេះគឺជាការមួយដែលយូសែបគាត់មិនមែនមានន័យថាគាត់អត់ទោសបាបទៅចិត្តរបស់គាត់ទេប៉ុន្តែគឺគាត់តាមរយៈព្រះជាម្ចាស់ដែលធ្វើការអស្ចារ្យសម្រាប់គាត់ 오늘 설교 제목 기억하죠? 하나님께서 나를 어떻게 하셨습니다. សូមយើងបានចាំនៅព្រះមេរៀនចំណងជើងមេរៀនរបស់យើងនៅក្នុងថ្ងៃនេះគឺព្រះអម្ចាស់ទ្រង់បានធ្វើអ្វីមួយសម្រាប់យើងរាល់គ្នា 여러분 만약 제가 길을 가는데 누가 발을 걸어서 제가 막 떼굴떼굴 그러면서 막 부르고 다쳤어요. ចុះបើសិនជាយើងដើរតាមផ្លូវហើយមាននរណាម្នាក់ដែលមកប៉ែងជើងរបស់យើងហើយដែលយើងដួល 저는 처음에 화가 날 수 있겠죠. យើងដំបូងយើងអាចនឹងខឹងគេ 근데 제가 넘어졌는데 다쳤는데 보니까 거기에 그 황금 또는 막 돈이 있는 거예요. ក៏ប៉ុន្តែពេលខ្លះរៀបនឹងដួលហើយប៉ុន្តែនៅក្បែរឃើញថាមានលុយមានអី 그러면 제가 그 사람을 향해서 막 화가 내고 막 그렇게 할까요? តើយើងនឹងងាកមកដើម្បីនឹងតទល់គេវិញឬក៏យ៉ាងណា 아 하나님 이렇게 넘어졌지만 제가 돈을 발견해서 감사합니다. 그렇게 ពេលខ្លះ 반응하겠죠. យើងរៀបដួលប៉ុន្តែយើងដួលទៅស្រាប់តែកលេចឃើញលុយនៅមុខយើងថាអូដួលរៀបដួលហើយប៉ុន្តែឃើញលុយសំណាងល្អវិញអរគុណព្រះអង្គ 자 요셉이 형들에게 형님들
제가 요셉이에요. 제가 동생이에요. 형들이 저를 애굽에 팔았는데 제가 총리가 됐어요. 그렇게 얘기를 했습니다. ដូច្នេះហើយបានជាយូសាបបាននិយាយទៅកាន់បងៗរបស់គាត់ថាបងៗរបស់គ្នាខ្ញុំគឺជាយូសាបដែលជាប្អូនរបស់បងៗរបស់គ្នាតែបងៗបានលក់ខ្ញុំមកទឹកដីអេស៊ីបនេះ 근데 형들은 깜짝 놀라서 아무 말도 못하는 អ 것이었습니다. ញ្ចឹងពេលនោះគឺអត់មានអីនឹងនិយាយបានទេសម្រាប់បងៗរបស់គាត់គឺមានតែកាក់ញាក់ហើយតែប៉ុណ្ណោះ 여러분 우리는 지금 계속해서 듣고 알기 때문에 애굽의 총리는 요셉이야 다 알고 있지만 요셉의 형들은 자기들이 종으로 팔아버렸는데 그 동생이 애굽의 총리가 됐어? 절대 믿을 수가 없는 상황인 것입니다. អញ្ចឹងសម្រាប់យើងទាំងអស់គ្នាយើងឮថាយូសាបគឺជាស្ដេចរបស់ជារដ្ឋមន្ត្រីរបស់ប្រទេសអេស៊ីបអញ្ចឹងយើងស្ដាប់ទៅយើងឮកន្លងមកអត់អីទេប៉ុន្តែសម្រាប់បងប្រុសបងបង្កើតរបស់គាត់ផ្ទាល់គឺជាការភ្ញាក់ផ្អើលមួយខ្លាំងមែនទែនដោយសារតែយូសាបហ្នឹងគឺជាមនុស្សដែលគាត់បានលក់ដោយផ្ទាល់ដៃ 그리고 또 요셉의 형들은 요셉을 구덩이에 빠쳐 죽이려고 하고 또 돈을 받고 상인에게 팔았는데 총리가 되었으니까 우리한테 복수하면 어떻게 하지? 또 덜컥 겁이 났을 것입니다. អញ្ចឹងពួកគាត់ចាប់ផ្ដើមមានសេចក្តីភ័យខ្លាចពីព្រោះដោយសារតែទីមួយគាត់បានលួចគាត់បានមានបំណងកងនៅក្នុងការសម្លាប់ដល់យូសែបទីពីរគាត់ក៏បានលក់យូសែបដើម្បីយកលុយហើយបញ្ជូនបានយូសែបទៅធ្វើជាទាសកររបស់គេ 요셉은 깜짝 놀랐을 뿐만 아니라 또 무서워하는 형들에게 아무 말도 못한 형들에게 다음과 같이 말했습니다. អញ្ចឹងគាត់មិនត្រឹមតែជាការភ្ញាក់ផ្អើលទេប៉ុន្តែគឺជាការភ័យខ្លាចមួយដើម្បីពួកអីគាត់ខ្លាចនៅក្នុងការយូសែបដែលគាត់បានខ្លាចទៅជានាយករដ្ឋមន្ត្រីហើយគាត់នឹងសងសឹកដល់បងរបស់គាត់ 예, 창세기 45장 5절. 예. សូមឲ្យយើងបានអានព្រះគម្ពីរជាមួយនឹងគ្នាឥឡូវនេះកុំឲ្យអ្នករាល់គ្នាព្រួយឬតូចចិត្តដោយបានលក់ខ្ញុំមកទីនេះឡើយពីព្រោះគឺព្រះទេតាដែលទ្រង់ចាប់ខ្ញុំមកជាមុនដើម្បីនឹងរក្សាជីវិតអ្នករាល់គ្នាទុក 우리는 요셉의 고백을 또 잘 살펴봐야 됩니다. ដូច្នេះហើយយើងបានមើលអំពីការសារភាពរបស់យូសែប 요셉이 내가 오고 싶어서 애굽에 온 것이 아니다. យូសែបនិយាយថាមិនមែនមានន័យថាយើងមកដើម្បីគម្រោងរបស់យើងហើយដែលសារខ្ញុំចង់មកទើបមកដល់អេស៊ីបនេះនោះទេ 형들이 나를 팔았기 때문에 내가 애굽에 왔는데 하나님께서 나를 보내신 것이다라고 អញ្ចឹងបង 고백하죠. ប្អូនទាំងអស់គ្នាបងទាំងអស់គ្នាដែលគាត់បានលក់ខ្ញុំហ្នឹងខ្ញុំបានមកទឹកដីអេស៊ីបនេះដោយសារតែបងលក់ក៏ប៉ុន្តែគ្រប់យ៉ាងគឺជាបំណងផាតីនិងការបញ្ជូនរបស់ផងព្រះជាម្ចាស់ 예, 하나님께서 나를 보내신 것입니다. 이렇게 고백합니다. ហើយគាត់ក៏បាននិយាយថាព្រះទេដែលចាត់ឲ្យខ្ញុំមកទីនេះ 그리고 하나님께서 요셉을 애굽에 보내신 목적, 이유는 무엇입니까? ហើយមូលហេតុអ្វីបានជាពួកគេត្រូវយូសែបត្រូវបានលក់មកដល់ទឹកដីអេស៊ីបនេះ 45장 7절. សូមឲ្យយើងបានអានព្រះគម្ពីរជាមួយនឹងគ្នាព្រះទ្រង់បានចាត់ឲ្យខ្ញុំមកមុនអ្នករាល់គ្នាដើម្បីនឹងរក្សាឲ្យអ្នករាល់គ្នាបានមានសំណល់សល់នៅផែនដីហើយនឹងជួយសង្គ្រោះជីវិតនៃអ្នករាល់គ្នាដោយសេចក្តីប្រោសប្រានយ៉ាងធំ 하나님께서 요셉을 애굽에 먼저 보내신 이유는 그 가족들을 살리기 위해서라고 말하고 នេះយើង 있습니다. ឃើញថាហេតុផលហេតុអ្វីបានជាព្រះទ្រង់បានចាត់ឲ្យយូសែបមកដល់អេស៊ីបនេះគឺដើម្បីនឹងត្រៀមនៅក្នុងការឲ្យបងប្អូនរបស់គាត់គ្រួសាររបស់គាត់បានរស់រានមានជីវិត 흉년이 2년 지났고 앞으로 5년이 남았기 때문에 아버지와 가족들을 모두 다 데리고 애굽으로 오라고 그렇게 이야기했습니다. យើងឃើញថាគ្រូទូរពឹកនោះទៅមិនបានកន្លងផុត2ឆ្នាំទេប៉ុន្តែនៅ5ឆ្នាំទៀតដូច្នេះហើយទៅយូសែបបានសម្រេចចិត្តឲ្យបងរបស់គាត់ក៏ដូចជាក្រុមគ្រួសារទាំងមូលបានចូលមកនៅជាមួយនឹងទឹកដីអេស៊ីបទាំងអស់គ្នា 요셉이 하나님께서 나를 애굽으로 보내셨습니다. 그렇게 고백하고 있는데 너무나 중요하기 때문에 다시 한번 반복해서 ហើយយូ 말합니다. សែបក៏បាននិយាយថាព្រះជាម្ចាស់ទ្រង់បានបញ្ជូនគាត់មកទីនេះហើយវាជាការសំខាន់ទៅឲ្យគាត់បាននិយាយជាម្ដងហើយម្ដងទៀត 45장 8절 សូមយើង 말씀. បានអានព្រះគម្ពីរទ្រង់បានតាំងខ្ញុំសូមយើងអានព្រះគម្ពីរដូច្នេះមិនមែនអ្នករាល់គ្នាដែលឲ្យខ្ញុំមកទីនេះទេគឺជាព្រះវិញទេតា 요셉은 하나님께서 자신을 애굽에 보내신 것이라고 그렇게 믿었습니다. ដូច្នេះគឺជាការមួយដែលបង្ហាញថាយូសែបគាត់ជឿទៅលើការដែលទ្រង់បានចាត់គាត់មកតាមរយៈបងរបស់គាត់ 그래서 요셉은 자기의 과거의 일, 형들이 자기를 팔려고 했던 모든 것들을 다 잊어버리고 용서했던 것입니다. ដូច្នេះហើយបានជាយូសែបគាត់ទទួលគាត់អាចអត់អោនទោសបងរបស់គាត់ដែលបានធ្វើចំពោះគាត់កន្លងមកបាន 그리고 하나님께서 보디발의 집에 가정 총무로 있을 때 감옥에 보냈다가 다시
또 총리가 될 수 있도록 그렇게 하나님이 하셨다라고 믿었습니다. ហើយនៅពេលដែលគាត់រស់នៅជាមួយនឹងចៅហ្វាយរបស់គាត់ដែលឈ្មោះផូនីបាលគាត់ក៏ត្រូវបានគេលក់ហើយគាត់ក៏ត្រូវបានគេបង្កាច់បង្ខូចហើយបញ្ជូនចូលទៅក្នុងគុកដែរក៏ប៉ុន្តែគាត់ក៏បានតាមបំណងផាតីរបស់ផងទ្រង់គាត់ក៏បានក្លាយទៅជារដ្ឋមន្ត្រីរហូតដល់សប្តាហ៍នេះផងដែរ 예, 읽겠습니다. សូមយើងអានព្រះគម្ពីរទ្រង់បានតាំងខ្ញុំទុកជាឪពុកដល់ផារ៉ោនជាម្ចាស់លើដំណាក់ទ្រង់ទាំងអស់ហើយជាចៅហ្វាយត្រួតត្រាលើស្រុកអេស៊ីបទាំងមូលផង 예, 요셉은 총리로서 왕을 돕는 사람이 아니라 요셉은 왕에게 있어서 아버지처럼 그렇게 더 높은 자라고 이야기하고 있습니다. នេះគឺជាការបង្ហាញថាយូសាបនឹងគាត់មិនមែនជាមនុស្សធម្មតាឬក៏អ្នកគ្រប់គ្រងធម្មតាទេប៉ុន្តែគាត់គឺជាអាណាព្យាបាលក៏ដូចជាឪពុកទៅដល់ស្ដេចផារ៉ោនផងដែរ 하나님께서 요셉을 애굽의 온 통치자로 그렇게 삼아 주셨죠. នេះគឺជាការមួយដែលព្រះអង្គទ្រង់បានប្រើប្រាស់ទៅដល់យូសាប 요셉은 9절에 다시 한번 이 말씀을 이야기하고 있습니다. ហើយយូសាបក៏នៅក្នុងនេះក៏គាត់បាននិយាយម្ដងទៀតសូមយើងបានអានជាមួយនឹងគ្នាអ្នករាល់គ្នាប្រញាប់ឡើងទៅឪពុកខ្ញុំនិងជម្រាបគាត់ថាយូសាបជាកូនលោកឪពុកបានផ្ដាំមុខដូចនេះថាព្រះទ្រង់បានតាំងខ្ញុំឲ្យធ្វើជាចៅហ្វាយលើស្រុកអេស៊ីបទាំងមូលដូច្នេះសូមអញ្ជើញមករែកខ្ញុំកុំបង្អល់ឡើយ 예, 하나님께서 나를 요셉을 총리로 세워주셨습니다. 고백합니다. ហើយគាត់ក៏បាននិយាយថាព្រះអង្គម្ចាស់ទ្រង់បានលើកខ្ញុំឡើងគឺជាធ្វើជានាយករដ្ឋមន្ត្រី 오늘 설교 제목 기억하죠? ចឹងសូមឲ្យយើងបានចាំនៅចំណងជើងនៅព្រះបន្ទូលនៅថ្ងៃនេះ 내가 잘나서 내가 무엇을 했습니다가 아니라 하나님께서 나를 어떻게 해주셨습니다. អញ្ចឹងមិនមែនមានន័យថាដោយសារតែខ្ញុំពូកែដែលគឺថាតែខ្ញុំឆ្លាតទៅខ្ញុំមកដល់ទីនេះទេប៉ុន្តែគ្រប់យ៉ាងដោយសារតែផងព្រះជាម្ចាស់ទ្រង់ធ្វើកិច្ចការងារអ្វីមួយសម្រាប់យើងរាល់គ្នាដែលយើងអាចមានមកទីនេះ 여러분 요셉이 꿈을 꿨었는데 요셉이 꿈을 꾼 것이 아니라 하나님께서 요셉에게 꿈을 꾸게 하신 것입니다. អញ្ចឹងយើងឃើញថាយូសាបបានសុបិននៅពីក្មេងប៉ុន្តែមិនមែនជាសុបិនដែលយូសាបចង់សុបិននោះទេនោះគឺជាសេចក្តីសុបិនមួយដែលព្រះបានផ្ដល់ដល់យូសាប 요셉이 종으로 팔려서 애굽에 왔는데 하나님께서 형들을 통해서 요셉을 종으로 팔아서 애굽으로 보내신 것입니다. នេះយើងឃើញមួយទៀតថានៅពេលដែលបងបានលក់យូសាបមកដល់ប្រទេសអេស៊ីបនេះគឺមិនមែនដោយសារតែយូសាបចង់មកទេប៉ុន្តែដោយសារតែព្រះជាម្ចាស់ទ្រង់ធ្វើការអស្ចារ្យតាមរយៈបងរបស់គាត់ដើម្បីឲ្យយូសាបបានមកដល់ទឹកដីអេស៊ីប 요셉이 뭐 열심히 일을 해서 그 가정 총무가 된 것이 아니라 하나님께서 요셉과 함께 하셨기 때문에 하나님이 요셉을 보디발의 가정 총무로 세워주신 ហើយមួយ 것입니다. ទៀតដោយសារតែយើងឃើញថានៅពេលដែលគាត់រស់នៅជាមួយនឹងផូនីបាដែលជាចៅហ្វាយរបស់គាត់ត្រូវបានគេលក់ទៅនោះហើយគាត់បានខ្លះទៅជាអ្នកគ្រប់គ្រងធំនៅក្នុងក្រុមគ្រួសាររបស់ផូនីបាមិនមែនដោយសារតែតម្រេះប្រាជ្ញារបស់គាត់ទេប៉ុន្តែដោយសារតែព្រះទ្រង់គង់នៅជាមួយនឹងគាត់ 그리고 요셉이 감옥에 갇히게 되었는데 그것도 하나님께서 누명을 쓰게 해주셔서 감옥으로 보내신 것입니다. ហើយមួយទៀតយើងឃើញថានៅពេលដែលយូសាបត្រូវបានគេចាប់ប្រកាន់ហើយត្រូវបានចូលទៅក្នុងគុកនោះគឺមិនមែនដោយសារតែយូសាបបានធ្វើអ្វីខុសមួយទេប៉ុន្តែដោយសារតែព្រះជាម្ចាស់ទ្រង់បានត្រាស់ឲ្យយូសាប 여러분 때로는 우리가 잘못해서 죄를 지어서 감옥에 갈 수도 있지만 때로는 하나님의 계획으로 우리를 낮은 곳으로 보내실 때가 អញ្ចឹង 있습니다. ពេលខ្លះដោយសារតែយើងបានធ្វើអ្វីខុសមួយយើងទទួលនៅកំហុសទទួលនៅការពិន័យយើងអាចចូលទៅក្នុងគុកក៏ប៉ុន្តែពេលខ្លះវាជាការអស្ចារ្យក៏ដូចជាវាគឺជាកិច្ចការដែលផងព្រះជាម្ចាស់ទ្រង់ត្រៀមសម្រាប់យើងរាល់គ្នា 하지만 어떻게 됐습니까? ក៏ប៉ុន្តែនឹងមានរឿងអីកើតឡើង 하나님께서 요셉으로 하여금 바로의 꿈을 해석해주게 됨으로 총리가 되도록 해주셨습니다. ក៏ប៉ុន្តែយើងឃើញថានៅថ្ងៃក្រោយយូសាបបានក្លាយទៅជានាយករដ្ឋមន្ត្រីតាមរយៈនៅពេលដែលស្ដេចផារ៉ូបានសុបិនហើយយូសាបក៏មានឱកាសនៅក្នុងការបកស្រាយសម្រាប់នៅសុបិនជូនស្ដេចនោះផងដែរ 모든 과정을 거쳐서 하나님께서 요셉으로 하여금 애굽의 총리가 되도록 해주셨습니다. ហើយនេះគឺជាការងារមួយដែលព្រះទ្រង់បានធ្វើកិច្ចការងារពីដំណាក់កាលមួយទៅដំណាក់កាលមួយដែលព្រះអង្គទ្រង់បានមានបំណងសម្រាប់យូសាបដើម្បីឲ្យយូសាបបានក្លាយជានាយករដ្ឋមន្ត្រីនៅក្នុងប្រទេសអេស៊ីប 다시 한번 말하지만 요셉에게 어떤 특별한 능력이 있어서 요셉이 뭐 꿈을 꾸고 해석해 준 것이 아닙니다. នេះមិនមែនមានន័យថាដោយសារតែយូសាបមានសមត្ថភាពពិសេសណាមួយដែលយូសាបអាចនឹងសុបិននោះទេ 요셉이 뭐 착하고 열심히 일하고 능력이 있어서 가정 총무가 되고 총리가 된 것이 아닙니다. ហើយមិនមែនមានន័យថាយូសាបជាមនុស្សដែលចិត្តល្អ
ប្រឹងធ្វើកិច្ចការងារដែលល្អហើយឆ្លាតពូកែហើយយូសាបបានក្លាយទៅជាអ្នកគ្រប់គ្រងនៅប្រទេសអេស៊ីបក៏ដូចជានៅផ្ទះរបស់ពូនីបាលនោះដែរ 하나님께서는 이 야곱의 12 아들 중에 그냥 특별히 그냥 요셉을 선택하신 នេះគឺជា 것입니다. ការដែលត្រាស់ហើយនេះគឺជាការដែលផងព្រះជា